dương tư thì nó có con tư trang con trang nào ពូថ្មីដែរបាទខ្ញុំឈ្មោះហួតនិមត់ហួតនិមត់បាទនៅវត្តនេះហៅវត្តអីពូវត្តសិរិសាកោដូនស្ដាងអូអញ្ចឹងហើយភូមិអីភូមិស្ដាយប្រឹមភូមិស្នារីឧត្តមស្រុកស្ដាយខេត្តកំពង់ពេលបាទអញ្ចឹងសាលានេះសាងសង់ពីឆ្នាំណាដែរពូក៏សាងសង់ខ្ញុំភ្លេចឆ្នាំហើយហើយ85ហើយ ជាងលួចលក់ស្មងលក់ខ្សាច់លក់ដៃចឹងទៅអញ្ចឹងហើយថាវិការឲ្យមកហ្នឹងវាកាត់ពាក់កដាលហើយមានម៉ៅការហ្នឹងបាទបាទមកតំណាក់មកតំណាក់ស៊ីមកតំណាក់អំណាក់ដល់ចឹងអាលុយតម្លៃចំដាច់ឲ្យមកសាលាពីម៉ឺនហ្នឹងវាអត់ដល់ពីម៉ឺនទេដល់ចឹងអាលុយទិញស៊ីម៉ងហ្នឹងវាអត់គ្រប់គ្រាន់ទេដល់ទិញស៊ីម៉ងគ្រប់គ្រាន់ដល់ចឹងពួកជាងដៃគាត់គ្រប់គ្រាន់ដែរ ដៃគាត់គ្រប់គ្រាន់ចឹងធ្វើឲ្យស្រុកហើយស្រុកនេះស្រុកខ្លាំងបាទបែកទាំងក្រោមអីហ្នឹងគេចឹងធ្វើឈប់រៀនហើយប្រហែល3ឆ្នាំតែខ្ញុំដឹងឈប់រៀន3ឆ្នាំហើយយើងចូលទេសាលានោះអាចបើនិយាយចំទៅយើងខ្លាចបាក់សកប់ក្មេងបានឈប់រៀនមិនចឹងបាទឲ្យគ្រូឲ្យបាក់ឲ្យខាងលើគ្នាស៊ីអស់គ្នាស៊ីអស់ទៀតបាទចឹងបាទចឹងបាទថាអញ្ចឹងសុំពូរេរ៉ាប់តិចទៅរឿងខាងក្រោមហ្នឹងអត់សង់គ្រឹះធម្មតា
បាទបាន3ឆ្នាំចាំសល់3ឆ្នាំទៀតសល់3ឆ្នាំនៅរៀននោះវាហែកព្រឹកល្ងាចដំណងមកទៅហើយសូមមកកន្លែងនេះមកឆ្នាំដែរឬបាទនឹងវាដូរពេលបាទដូរពេលហើយសូមយើងអាចជួយបានតែ4ជុំទេ4ជុំអូខេគ្រប់តែបរិណាមគត់អាចគ្រប់តែខែទៀតមកតែនេះទៅអរគុណច្រើនណាស់ហើយបានដោះពេលរួចហើយអាចលើកពីទីនេះវាខ្វះអាចខ្វះវិជ្ជាការចេះវិជ្ជាការអាចបែងចែកទៅជួយទៀតខ្ញុំមកពីលើកនោះមានអ្នកចូលរួមផងហ្នឹងគាត់ថាទីសំងក្លាក់មរហើយតូនសើដល់ទៅ500នេះអូគឺមែនទេហើយហើយហើយបើមកមកសាជួយទីទីឲ្យមានគណៈកម្មការសំងសំណងហើយយកនយោនេះទីអ្នកទទួលខុសត្រូវទទួលបានទេបាទបាទបាទខ្ញុំជំរុញផ្លាស់ទៅណាទេនេះយើងយកព័ត៌មានមកថាជាងមកចាំនេះអត់មានទៅមកដល់ដល់ចឹងដើម្បីយកទៅលក់ស៊ីម៉ងទៅលក់ដៃវិជ្ជាទៅខ្វះអនុការសងនេះដល់ស្រុកនេះនេះយើងនិយាយយឺណាវាចាក់ដៃនេះចឹងណាលីកឲ្យមក20000យកទៅ20000សល់1000យ៉ាងប៉ុនហើយបាទសំណងលើទូព្រមយើងយកអមេតុនិកាបាទចឹងនេះណានេះហើយយើងបាទមានចឹងវាជាស្អីយ៉ាងអង្គការសាននេះមានតែជាស្ថាប័នបរាំងហើយប្រធានបទខ្មែរនេះណាបាទអញក៏គាត់មានតែចំណាងមួយនៅក្នុងខ្មែរនេះដែរបាទអត់ដូចខ្ញុំចំណាងរបស់ខ្ញុំដែរហើយមានចំណាងមកគេឲ្យតែឲ្យចំណាងការអាសានឹងហើយនេះដែរបាយយ៉ាងនេះក៏ប្រែនោះគឺមានសុខភាពក៏មានមើលមើលទីយ៉ាងម៉េចនឹងនោះតាមនេះការចាំបាច់ក្នុងសំណាហើយយើងមានប្រវត្តិយ៉ាងម៉េចនៅនឹងបានមកដល់ចិត្តទៅតទៅគឺមានអាជីវកម្មផងរបស់មនុស្សតាទួតស្មន់ពីថាដែរក៏ដល់មានទាំងតែតែអននេះយើងការទៅជួយប្រធានវិញគឺថាបើសិនជាអាចមានលទ្ធភាពជួយសងហើយមានតាំងគណៈកម្មការមួយនៅនឹងដើម្បីឲ្យទទួលខុសត្រូវក្នុងរឿងសំណងហ្នឹងព្រោះអ្នកនៅទៅខ្លួនអាចមានពេលមកមើលទេហើយមិនអាចទទួលមើលជាទ្រព្យសម្បត្តិរបស់ខ្លួនឯងហើយក្នុងគណៈកម្មការហ្នឹងអ្នកទទួលខុសត្រូវធំដែលប្រធានជាអ្នកកិច្ចទៅបងអង្គមិនថាយ៉ាងបាច់ពីលើផ្សាយរបស់ខ្លួនដែលតាមគណៈកម្មការនឹងបើសិនជានិយាយដំណើរការហ្នឹងវាទៅតាមបានតាមនិយាយចិត្តទៅណាពួកអីគឺហើយនេះយុទ្ធមកឆ្នាំអញ្ចឹងហ៎អត់ចេះអីខ្លះបែបស្វាហាប់អូចេះក៏ខលដែរមើលសូមមើលក៏ខលដែរយាយគញ៉េចាំដៃអូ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 ឯកោចធ្វើការនៅធនាគារ
Oh, canaia, por favor.